រះមហាក្សត្រព្រះនរោត្តមសីហនុមានមហេសីជាផ្លូវការចំនួន6ព្រះអង្គគឺមហេសីទី1អ្នកមនាងផាត់កញ្ញុលមានបុត្រ2អង្គគឺនរោត្តមបុប្ផាទេវីនិងនរោត្តមរណរិទ្ធមហេសីទី2ម្ចាស់ក្សត្រីស៊ីសវ័តពុងសនមុនីមានបុត្រ7អង្គគឺព្រះអង្គម្ចាស់នរោត្តមយុវនាថព្រះអង្គម្ចាស់នរោត្តមរៈវីវង្សព្រះអង្គម្ចាស់នរោត្តមចក្រពង្សម្ចាស់ក្សត្រីនរោត្តមសុរិយាវង្សម្ចាស់ក្សត្រីនរោត្តមគុន្ធបុប្ផាព្រះអង្គម្ចាស់នរោត្តមខេមានរៈនិងម្ចាស់ក្សត្រីនរោត្តមបុទមបុប្ផាមហេសីទី3ម្ចាស់ក្សត្រីស៊ីសវ័តមុនីកេសរមានបុត្រា1អង្គព្រះនាមនរោត្តមណារាឌីពោមហេសីទី4ម្ចាស់ក្សត្រីនរោត្តមថាវេតនលៈដែលគ្មានព្រះរាជបុត្រនោះទេមហេសីទី5អ្នកមនាងម៉ានីវ័នផាន់ណាវងជាជនជាតិលាវមានបុត្រ2អង្គគឺម្ចាស់ក្សត្រីនរោត្តមសុជាតានិងម្ចាស់ក្សត្រីនរោត្តមអរុនរស្មីនៅថ្ងៃទី12ខែសីហាឆ្នាំ1970ព្រះនាងនរោត្តមអរុនរស្មីបានរៀបអាពាហ៍ពិពាហ៍ជាមួយព្រះអង្គម្ចាស់ស៊ីសវ័តសេរីរដ្ឋដែលប្រសូតនៅថ្ងៃទី21ខែមិថុនាឆ្នាំ1946ជាព្រះរាជបុត្រារបស់ព្រះអង្គម្ចាស់ស៊ីសវ័តសេរីមតៈដែលទើបនឹងធ្វើរដ្ឋប្រហារទម្លាក់សម្ដេចសីហនុជាព្រះបិតាព្រះនាងបានរយៈពេលជាង3ខែប៉ុណ្ណោះម្ចាស់ក្សត្រីនរោត្តមអរុនរស្មីរៀបអាពាហ៍ពិពាហ៍ជាមួយស្វាមីទី2មានឈ្មោះថាកែវពុទ្ធរស្មីនៅថ្ងៃទី26ខែវិច្ឆិកាឆ្នាំ1991ជាមួយស្វាមីសវ័តសេរីរដ្ឋព្រះនាងមានបុត្រ3អង្គគឺទី1ព្រះអង្គម្ចាស់ស៊ីសវ័តណាគាទី2ស៊ីសវ័តណាន់ដូនិងទី3ព្រះអង្គម្ចាស់ស៊ីសវ័តសេរីកិតថាណាលីដោយឡែកជាមួយស្វាមីកែវពុទ្ធរស្មីព្រះនាងមានបុត្រ2អង្គគឺម្ចាស់ក្សត្រីនរោត្តមកែវពូនីតានិងព្រះអង្គម្ចាស់នរោត្តមកែវខេមូនីម្ចាស់ក្សត្រីនរោត្តមអរុនរស្មីអាចនិយាយភាសាខ្មែរលាវថៃបារាំងនិងអង់គ្លេសបានយ៉ាងស្ទាត់ជំនាញនៅក្នុងខែកញ្ញាឆ្នាំ2004ព្រះនាងទទួលគោរមងារជាសម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុនរស្មីមហេសីទី6អ្នកមនាងមុនិចឬពូលមុនិចអ៊ីស៊ីមានបុត្រា2អង្គគឺព្រះអង្គម្ចាស់នរោត្តមសីហមុនីជាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសព្វថ្ងៃនិងព្រះអង្គម្ចាស់នរោត្តមនរិន្ទ្រពង្សព្រះមហាក្សត្រព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋទ្រង់បានបញ្ជាក់ថានៅក្នុងឆ្នាំ1944ទ្រង់មានទំនាក់ទំនងស្នេហាជាមួយអតីតស្នំរបស់ព្រះអយ្យកោព្រះមុនីវង្សម្នាក់ដែលមានឈ្មោះអ្នកមនាងថាចដែលមានវ័យច្រើនជាងព្រះអង្គតែទំនាក់ទំនងស្នេហានោះមានរយៈពេលខ្លីបំផុតហើយព្រះអង្គក៏មិនចាត់ទុកអ្នកមនាងថាចជាមហេសីពេញច្បាប់ដែរព្រះមហាក្សត្រនរោត្តមសីហនុបានសារភាពដោយស្មោះត្រង់ថារយៈពេល11ឆ្នាំព្រះអង្គបានមានទំនាក់ទំនងជាមួយនារីផ្សេងៗទៀតសរុបទាំងអស់19នាក់
ពុកម៉ែបងប្អូនជាទីស្រឡាញ់វីដេអូនេះសន្មតថាបញ្ចប់តែប៉ុណ្ណេះរាល់កំហុសខុសឆ្គងដែលកើតមានឡើងដូចជាអាននៅអក្ខរាវិរុទ្ធក៏ដូចជាព្រះនាមមិនត្រូវឬមិនច្បាស់ត្រង់ចំណុចប្រការណាមួយសូមអធិស្ឋានសូមអគុណសូមគោរពលា